Ya. Ha, oh. À, chơi. Trời mày nó. Ừ. Cho bọn em mày sao vậy? Mình lấy hãy cho đó. Đi. Đi. Này. Nó có ổn. Này. Hello សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Like Hay ម្ដងទៀតដែរគឺ Like Hay Official ហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវនេះគឺ Dev PUBG Mobile Live គឺបាន update ថ្មីគឺដូចជា version គឺជា version ចុងក្រោយដែរប៉ុន្តែជា version beta ប៉ុន្តែអ្វីដែលសំខាន់ហ្នឹងគឺ map 36ទៅជាចេញអីណា beta ស្អីនេះអ្នកទាំងអស់គ្នានេះ just is land ស្អីនេះអញ្ចឹងវាអត់ចេញជា36ទៀតទេអញ្ចឹងវាបានបដូរឈ្មោះហើយខ្ញុំមិនដឹងថាទស្សនវិជ្ជារបស់វាអីមិនឯណាពួកអាក្នុងហ្នឹងវាបានបដូរឈ្មោះចេញហើយអញ្ចឹងតម្រងមកវាប្រហែលជាអាចនឹងថ្មីអូខេឥឡូវយើងចូល start ទាំងអស់គ្នាចង់ដឹងថាវាមានអ្វីខ្លះហ្នឹងហើយកុំភ្លេចចុច like មួយផងហ្នឹងហើយពួកអីវីដេអូហ្នឹងណាគឺខ្ញុំអត់សូវបានចេញវីដេអូច្រើនមែនទេអ្នកនាងសឹមហ្នឹងខ្ញុំបានចេញ2វីដេអូអញ្ចឹងណាមួយខ្ញុំលវលផងហើយអ៊ីនធឺណិតខ្ញុំក៏វាឡាល្អួលមានបញ្ហាអញ្ចឹងណាណាមួយមេក៏វាភ្លៀងពងឲ្យភ្លៀងទៀតមេនេះអញ្ចឹងក៏ចេះឆ្លាតធ្វើការបង្ហាញជូនអ្នកនាងទៅអីយ៉ាអីយ៉ាអីយ៉ាអីអូយអូអត់មិនចេះអូតាមពិតអូតាមពិតទៅគាត់ដល់ខុសកលរតែអ្នកនាងឥឡូវខ្ញុំឡើងមកលើមកន្លែងនេះអត់សូវស្រួលមែនទេវាលក្ខណៈ60ហ្វ្រេមអត់បាន60ហ្វ្រេមទេខ្ញុំអត់ស្មូតទេអ្នកនាងយ៉ាប់អរ៉ៃអញ្ចឹងគឺអីយ៉ាអីយ៉ាអីយ៉ាលាក់បាត់ខ្ញុំទៅឆ្ងាយបន្តិចខ្ញុំមើលទស្សនភាពវិញបន្តិចវាយាយទៅដូច36ដែរនឹងតែគាត់ថាកលរវានេះខ្លាំងមែនអី bro អូអីយ៉ាហ៎អូហ៎ចុះឆៃមកឡងអឺចំបួននេះបាញ់សាហាវវិញចុះនេះមកបបវិញខ្ញុំរៀនបាក់មើលទីណាអស់នេះអើបាញ់ងាប់ទៅងាប់អឺមកចេះវៃយល់លេដាក់ឈាមសិនបងណានេះវាជិះបលោះនឹងឡើយចុះម៉ែវៃមិនបតទេវៃវាពីមុនថាបតតែលើនេះមិនបតទេបងទៅប៉ែហ្នឹងតាចុះចៅមែនអឺអឺអឺគេយើងស្លាប់បាត់អឺងបាអេ slow មែនប៉ុន្តែយកថាអ្នកខ្លាំងវាលេងហ៎អឺមិនដែលមានទេវ៉ៃខ្លាំងមែនអូអានេះដូច PUBG Mobile Global ហ
ពេលខ្ញុំដាក់ឈីខ្ញុំដាក់រួចមែនអូខ្ញុំដាក់បានតើដាក់រួចអឺជាតាមានហ្នឹងប្រងសិនមកខ្ញុំយក M24 ទៅមើលអស់បានលុយប្រូចុំបាញ់ខ្លាំងដែរណាអីមានអន់ណាប្រូយល់ថាក្នុងហ្គេមមកគ្នាយើងសិនមើលចុំគ្នាយើងចាញ់បាទក៏ថាខ្ញុំអត់ជួមែនប្រូខ្ញុំមកជួយប្រូឯងតែគាត់ថាយូ M14 M24 នេះអូខេវាលោតហក់អញ្ចឹងហើយវាអាប់ដេតជាមួយនឹងឡាននេះទៀតនេះឡាននេះឡាននេះបាទឡានហ្នឹងយឺតមែនតើអ្នកនាងអញ្ចឹងលក្ខណៈមកបាឡាញទេចង់បាក់ជាងក្លូបលអីអាផាប់ជីធំហងក៏អូអាមកបាឡាញចង់រួចអញ្ចឹងវារៀង slow ហ្នឹងហើយខ្ញុំអត់ដឹងថាម៉េចទេតែសង្ឃឹមថាវាអាចនឹងកែទៅនឹងចេញទៅពួកអីធ្វើអញ្ចឹងមិនមែនមកបាឡាញទេបាទចំចំមនុស្សបាញ់គ្នាទៅហ្នឹងអូនេះចោលក្រោយអើយអំបិលហ្នឹងវិញអំបិលហ្នឹងអំបិលហែចោលណាចំចំចំពីស្នាក់យើងវើយចំចំប្រូណែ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 អ៊ីអ៊ីអូអានេះវានៅកន្លែងព្រោះបួគេដែរណាអត់ពិបាកចិត្តប្រោយចឹងណែអត់ណុកអូនណែអូពួកនេះមានបតទេបាទអ្នកជួសលេងនឹងអស់បាទអីមិនមើលស្រាលបានទេចប់ហើយមើលស្រាលមិនបានបាទនិយាយច្បាស់តិចអូអានេះលេងមែនតេនវិញមែនបតទេចប់ហើយចប់ហើយហើយនេះខំថាបតបតបោះយូរឯងបាញ់មួយងាត់ទាំងអស់ដល់វាណុកអញ្ចឹងវាមានអីត្រូវជួសនេះកើតទៀតអូលេងមែនតេនណាប្រូព្រោះឯងចូលលេងបេតាដែរអញ្ចឹងហាបេតាគេឲ្យយើងទៅតេសទេតែអ្វីសំខាន់វាអត់ជាបញ្ហាដែលពួកយើងសម្លាប់គាត់អស់ហើយយើងនិយាយទៅយកឡានរបស់យើងទៅចង់ថាវា slow វា slow យូរតែមែនតេនណាទៅជូនដេញរ៉ៃយើងទៅយកឡានយើងសិនជូនដេញរ៉ៃតតតតប្រូអឺឡានអស់សាំងទៀតហើយចាក់សាំងឡានទៅអេប្រូនោះវិញមិនគួរសោះវិញគួរអញ្ចឹងសោះមិញបតដែរបតអាគៀនយើងមកតែអា2នាក់នៅលើនេះក៏មានបតដែរអាកន្លែងប្រាសាទមិញហ្នឹងក៏មានបតដែរកន្លែងចែកដីដែរកន្លែងហ្នឹងក៏មានបតដែរខ្ញុំបានសម្លាប់2នាក់ហ្នឹងវាឌូដូចគ្នាអេវា slow មែនតើតែខ្ញុំជិះខំលេងទៅណាស់នេះតែយើងបានកំភ្លើងល្អដែរហ្នឹងកំភ្លើងមានអន់ហ្មងកំភ្លើងអូខេវាអាប់ដេតកន្លែងខ្លះៗដែរតែមិនមែនថាគ្នា
version update version ហ្នឹងតែជា update តែកន្លែងលេង Vivo ហ្នឹងអញ្ចឹងវា update ខ្លះទេតើហ្នឹងហើយមានអត់ណាវាទៅមើលត្រង់ទៅមើលអាហ្នឹងអត់ជាប់ហើយអឺចូលនេះចូលទៅមកអឺប៊ូមទៀតមានប៊ូមមានអីណាមនុស្សអោយរ៉ាអូឃើញហើយទៅហៅស្អីដៃគូវាតាមើលអូចប់ហើយប្រូប្រូឯងស៊ីអំបិលហើយវគ្គនេះអូខេណៃមែនទេនេះយកឲ្យធីមគាត់មកមកខាតណែអូខេយកតែប៉ុណ្្នឹងទៅបានហើយតែយើងរស់ផ្លូវវាងចេញមើលទៅវាពិបាកតិចអូមនុស្សអូអានោះគាត់នោះដាក់យកខៀលហ្មងស៊ីពេគេបានមួយទៅឃើញអាគួរយកត្រប់បាញ់ហ្មងតាមើលទៅសួងមកបកគេទៀតគេនេះវិញអត់លឺសលេងទេអស់នេះអើយស្ងាត់ឈឹងហ្មងបើឃ្លៀងឃើញតានេះចិញ្ចាក់បាញ់ទៅចំច្នៃវិញមិននេះឃើញមិញឡប់បាត់បាត់ហើយចំស្កាយព្រោះទៀតអេដល់កមកវិញស្កាយព្រោះទៅអីវិញដល់មកទេហើយវគ្គនេះចូលណាមរត់ដល់ណាវិញទៅសាវិក្រាបណារីនោះមិនក៏មិនបត់ហើយឬក៏បត់នេះអត់ដឹងយាថាទៅជាស្រ័យទៅកាន់ទៅអូននេះបងអូមនុស្សអូអូអូណាណាណាប្រូអូខេណៃមែនទេណៃដាក់ឈាមសិនណាឈាមឈាមដាក់ឈាមអូអានេះមានដាក់ឈាមហ៎មកត្រប់ធ្លាក់ជាបន្តបន្តតែម្ដងពួកអានេះយកត្រប់ហ่าពួកអត់បោះយោហើយយកត្រប់ហ่าយកមើលហ่าទួអូនណាបោះតែអានេះហ៎ពួកអានេះបោះចំទួមកអ្នកនរអានេះបោះចំទួមកវាអត់ស្គាល់ត្រប់ទេបោះក៏បាញ់នេះងាប់ដែរអូងាប់បាក់ជាថាទៅងាប់ដែរវិញអូមនុស្សកុំបាញ់ខ្ញុំប្រូឈប់ឈប់ឈប់ខ្ញុំអែបឆ្វេងចុះអឺដល់ហើយអូវាខាតអើយយកុំស៊ីក្បាលប្រូឯងមួយទូជាកាត់ប្រានមួយអឺ
មានដ្រប់ធ្លាក់អីណាអើអើអវ៉ាអីចាប់អីវ៉ានេះអឺស្លូណាស់បាទចាំមានតន់ចិត្តអីចាប់អីវ៉ានេះអវ៉ាអូអវ៉ាណាស់ខំមុខទៅចាប់អីវ៉ានេះអវ៉ាអូខេអាចចាប់តម្រងនោះបាទហ្នឹងហើយ8ដំទីអូខេវីដេអូមួយនេះខ្ញុំមានតែប៉ុណ្្នឹងទេហ្នឹងហើយអរគុណសម្រាប់ការតាមដានមិនតែខ្ញុំចង់និយាយពាក្យថា slow ណាស់អ្នកទាំងអស់គ្នាហើយសម្រាប់ទូរស័ព្ទខ្ញុំណាទូរស័ព្ទអ្នកទាំងអស់ខ្ញុំអត់ដឹងទេតែឥឡូវទូរស័ព្ទខ្ញុំ slow ខ្លាំងហ្នឹងហើយអរគុណសម្រាប់ការតាមដានសូមកុំភ្លេច subscribe ដាក់កណ្ដឹងហើយ like ក្នុងវីដេអូនេះម្នាក់មួយផងបើសិនជាចូលចិត្តវីដេអូខ្ញុំបាទសូមអរគុណសូមគោរពនិងជម្រាបលា